សួស្តីបងប្អូនអើយថ្ងៃនេះចេញមកគឺឃើញថាមន់នៅលើថាសហើយក៏អឺយើងឃើញថាមើលទៅក៏ដល់កហើយគឺរសជាតិគឺដូចតែឃើញក្នុងរូបភាពចឹងគឺពេលណាដែលឃើញរសជាតិរូបភាពតំណងរសជាតិក៏មិនមានមិនធម្មតាដែរបងប្អូនហើយក៏ថ្ងៃនេះវីដេអូរបស់ខ្ញុំគឺមិនបានវែងឆ្ងាយទេបងប្អូនអើយគ្រាន់តែថាឃើញមកគឺនិយាយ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 អត់ឮសលេងបងប្អូនអញ្ចឹងទៅខ្ញុំវាមិនចង់ថាបញ្ចូលសលេងទេប៉ុន្តែដល់ពេលថា វាវីដេអូវាមានបញ្ហាថាវាអត់សូវអត់ឮសលេងអញ្ចឹងទៅក៏នឹកឃើញតែបញ្ចូលសលេងដើម្បីថាប្រាប់បងប្អូនថាពេលណាដែលយើងថតវីដេអូហ្នឹងមិនមែនចេះតែស្រួលមិនមែនចេះតែងាយស្រួលដូចតែធ្វើអីផ្សេងទេបងប្អូន គឺវាពិបាកដែរជួនកាលវីដេអូយើងមើលទៅវាមិនល្អមើលទៅវាមិនស្អាតក៏វាមិនមានការមើលច្រើនអ្នកមើលក៏មិនសូវមើលច្រើនហើយអ្នកបើថាយើងផលិតវីដេអូទៅវាខុសឆ្គងក៏អ្នករិះគន់ក៏ច្រើនអ្នកអីក៏ច្រើន តែបើសិនជាយើងផលិតវីដេអូទៅក្នុងការអប់រំឬមួយក៏ក្នុងការអឺមើលថានិយាយរួមវីដេអូយើងល្អល្អគេ comment ល្អខ្លះឬក៏គេប៉ាសនាគេថាំងវីដេអូដដែលដដែលអីប៉ុណ្ណាណាប៉ុន្តែបើវីដេអូខ្ញុំដដែលផងហើយក៏និយាយដដែលដដែលផងណាហើយក៏អរគុណមែនទេអ្នកបងប្អូនដែលតែងតែគ្រប់ត្រូលតែងតែមើលតែងតែអីណាទោះបីតែវីដេអូខ្ញុំមិនសូវល្អឬក៏មិនផ្ទុះ view ច្រើនច្រើនដូចគេក៏ បានដែរឲ្យតែថាបងប្អូនមានចិត្តថាមើលឲ្យ comment ខាងក្រោមមកមើលមើលម្ហូបខ្លះក៏ថាឆ្ងាញ់ទៅអូមើលម្ហូបខ្លះក៏អើរបៀបធ្វើអញ្ចេះរបៀបធ្វើអញ្ចោះទៅក៏យើងក៏មានកម្លាំងចិត្តផលិតវីដេអូទៀតដែរបងប្អូនហើយក៏មិនភ្លេចទេសម្រាប់បងប្អូនដែលតែងតែមើលវីដេអូរបស់ខ្ញុំហើយរាល់ការវីដេអូរបស់ខ្ញុំតែងតែអរគុណសម្រាប់បងប្អូនឯងហើយក៏ខ្ញុំមិនមានអីច្រើនទេបងប្អូនអើយហើយឃើញថាហូបឃើញថាអីបាសនាជួបតាមផ្លូវក៏បងប្អូនតែងតែថាបានតែហូបក្នុងវីដេអូមិនបានយកមកផ្ញើយកមកអីសូមអភ័យទោសផងបងប្អូនអើយជួនកាលក៏យើងធ្វើតិចធ្វើច្រើនអីខ្លះខ្លះក៏ចែកទៅបងប្អូនខ្ញុំខ្លះខ្លះដែរបងប្អូនជួនកាលធ្វើច្រើនក៏ទៅដល់បងប្អូនខ្ញុំទៅជួនកាលធ្វើតិចក៏បានទៅហូបតែមកគ្រួសារខ្ញុំដែរបងប្អូន បើថាម្ហូបណាតំណងឆ្ងាញ់ឬក៏ផុយឬក៏មានប៉ៅកម្លាំងប៉ៅអីក៏ទៅដល់ពុកម៉ែរបស់ខ្ញុំដែរទៅក៏វាតែងតែខ្វះខាតសម្រាប់បងប្អូនមិនមានទៅដល់ទេសូមអភ័យទោសផង ហើយក៏ខ្ញុំក៏ប្រាថ្នាក៏បងប្អូនក៏ថាអឺវីដេអូនឹងផលិតទៅវាមិនល្អវាមិនអីក៏ខ្ញុំតែងតែកែតម្រូវណែបងប្អូនអើយហើយក៏វីដេអូរបស់ខ្ញុំមិនមែនជាអ្នកល្បីយើងធ្វើមិនក៏មិនសូវល្បីដែរបងប្អូនមិនល្បីដែរបើសិនជាគេអ្នកល្បីទោះបីតែថតរូបមួយសន្លឹកដែលឃើញថាអឺមិនសូវស្អាតក៏ live view ហើយនឹងឲ្យបេះដូងគឺច្រើនបណ្ដោយបងប្អូន តែបើវីដេអូយើងអ្នកមិនល្បីទោះបីតែខំផលិតវីដេអូថតច្បាស់ច្បាស់យ៉ាងណាក៏មិនមាន view មើលដែរបងប្អូនតែបើសិនជាវីដេអូគេអ្នកល្បីឬក៏វីដេអូគេអ្នកដូចតារាដូចអីគឺខ្ញុំមិនបានតែប៉ះពាល់អីទេគ្រាន់តែថាដូចបងប្អូនជួនកាលគាត់គ្រាន់តែថតរូបអីបន្តិចតួចគឺ view ហើយនឹង like ហើយនឹង share ច្រើនណាស់ច្រើនមែនទែន ហើយក៏នេះខ្ញុំក៏សូមសរសើរពួកគាត់ដែរគាត់គឺជានិយាយរួមគឺ fan fan គាត់ច្រើនព្រោះមកពីយើងមិនទាន់ល្បីក៏មិនដឹងបានថា fan fan យើងតិចហ៎បងប្អូន អានេះនិយាយលេងទេបងប្អូនអើយហើយក៏អរគុណមែនទែនសម្រាប់បងប្អូនដែលតែងតែមើលតែងតែគ្រប់គ្រងហើយតែងតែ comment ឆ្លងឆ្លើយអរគុណធំធំបងប្អូនសម្រាប់ការមើលវីដេអូរបស់ខ្ញុំអរគុណជម្រាបលា។